រៀបសួរអ្នកទាំងអស់គ្នាបន្ទាប់ពីភ្លៀងហើយអស់ជាច្រើនអាទិត្យហើយឥឡូវហ្នឹងគឺបានរាំងភ្លៀងហើយហើយខ្ញុំនឹងចែករំលែកអំពីដើមកង្កោកអាគាំងឃើញនៅពេលហ្នឹងឥឡូវវាបានចេញផ្កាហើយឃើញផ្កាវាមានទៅសុះដូចជាសក់ពូតអញ្ចឹងអឺដែលខ្ញុំតែងទៅថតរឿយរឿយដើម្បីចែករំលែកទៅដល់បងប្អូនយើងទាំងអស់ហើយបានដឹងអំពីរុក្ខជាតិដែលវាដុះនៅទីកន្លែងផ្សេងផ្សេងនៅក្នុងសហរដ្ឋអាមេរិកនេះគឺវាខុសអំពីរុក្ខជាតិនៅប្រទេសខ្មែរយើងហើយយើងមើលទៅសភាពផ្ការបស់វាគឺផ្សេងហ្នឹងផ្សេងពីយើងហើយផ្កាវារៀងកចំអញ្ចឹងស្លឹកវាវិភាគច្រើនគឺស្លឹកវាដូចជាស្លឹកកធុំថេតអញ្ចឹងណាហើយផ្កាវាគឺខុសពីផ្កាកធុំថេតគឺផ្កាវាកចំអញ្ចឹងហើយនៅពេលដែលវាផ្កាហើយណាវាផ្កាហើយគឺវាបែកដូចជាសក់ពោតអញ្ចឹងឃើញទេគួរឲ្យចម្លែកណារុក្ខជាតិទាំងអស់នេះអព្រោះអាស្រ័យហេតុដូចនេះហើយតែខ្ញុំតែងចែករំលែករឿយរឿយដើម្បីជាចំណេះដឹងមួយដ៏ពិសេសដែលបានមកស្នាក់នៅក្នុងប្រទេសអាមេរិកគឺសហរដ្ឋអាមេរិកហ្នឹងហើយនឹងបានឃើញសភាពទាំងអស់នេះដែលវាមានភាពខុសគ្នាហើយវាក៏មានភាពស្រដៀងគ្នាដែរដែលយើងមិនគួរនឹកស្មានដល់ដែលយើងមិនដែលបានឃើញហើយនេះជាករណីពិសេសលក្ខណៈដ៏ពិសេសរបស់ការសិក្សាអំពីធម្មជាតិទាំងអស់ហ្នឹងគឺវាកើនៅចំណេះដឹងកើនៅការយល់ដឹងនិងទូលំទូលាយក្នុងការវិនិច្ឆ័យនៅរឿងរ៉ាវផ្សេងផ្សេងតាមបីឲ្យបានដឹងច្បាស់នឹងឲ្យនៅក្នុងជីវិតរស់នៅសពថ្ងៃរបស់យើងព្រោះអីរាល់ថ្ងៃឧបសគ្គទាំងអស់គឺត្រូវការនៅដំណោះស្រាយណាបើយើងគ្មានដំណោះស្រាយទេឧបសគ្គនៅតែឧបសគ្គបញ្ហាគឺនៅជាបញ្ហាបើសិនជាយើងសិក្សាអំពីរបស់ជុំវិញខ្លួនរបស់យើងយើងនឹងបានសម្រេចនៅប្រយោជន៍យ៉ាងធំធេងដោយការស្វែងយល់នៃលក្ខណៈពិសេសនៅក្នុងរុក្ខជាតិទាំងអស់នេះហើយនឹងយកទៅវិនិច្ឆ័យនៅក្នុងរឿងរ៉ាវដ៏ពិតនៅក្នុងជីវិតរបស់យើងលោះហើយយើងមាននៅសុតិដ្ឋិគឺការយល់ត្រូវហើយនឹងយើងបានធ្វើនៅយោនិសោមនសិការៈគឺការធ្វើទុកក្នុងចិត្តដោយត្រូវតំណងដើម្បីឲ្យចិត្តប្រកបទៅដោយបញ្ញានឹងក្នុងការពិចារណានៅជីវិតប្រចាំថ្ងៃដែលជួបនៅបញ្ហានិងឧបសគ្គដែលកើតឡើងចំពោះជីវិតរបស់យើងព្រោះជីវិតរបស់យើងត្រូវការដំណោះស្រាយហើយអ្នកដទៃក៏ត្រូវការដំណោះស្រាយដូចគ្នាហើយបញ្ហាទាំងអស់ដែលជួបប្រទះគឺជាចំណោទមួយដាក់នៅក្នុងជីវិតយើងដើម្បីឲ្យយើងមានភាពវៃឆ្លាតក្នុងការដោះស្រាយនៅបញ្ហាដើម្បីឲ្យជីវិតយើងរស់នៅយ៉ាងរលូនហើយបញ្ហាទាំងអស់នោះបើកាលណាយើងសិក្សានៅពីធម្មជាតិទាំងអស់នេះយើងបាននៅភាពវៃឆ្លាតហើយភាពវៃឆ្លាតនេះយើងគួរដល់ក្នុងការចែករំលែកហើយយើងក៏ត្រូវចែករំលែកចេញអស់ពីបេះដូងរបស់យើងដើម្បីចែកជូនទៅដល់ជនដែលជាទីស្រឡាញ់ឬក៏អ្នកដែលយើងរស់នៅជុំវិញខ្លួនរបស់យើងដូចជាមិត្តភ័ក្តិកល្យាណមិត្តបងប្អូនម្ដាយឪពុកអីជាដើមហ្នឹងគឺយើងគួរដល់ក្នុងការចែករំលែកនឹងបទពិសោធន៍នេះយ៉ាងក្រៃលែងព្រោះអីបញ្ហាទាំងអស់បើយើងអត់មានភាពវៃឆ្លាតក្នុងការស្វែងយល់និងឆ្វេងយល់អំពីលក្ខណៈដ៏សំខាន់របស់ធម្មជាតិទាំងអស់នេះគឺយើងកើតមកពីដីទឹកភ្លើងខ្យល់ហើយយើងក៏ជាធម្មជាតិដូចគ្នាដែរនេះជាអ្នកបង្កើតនៅជីវិតនៅបញ្ញាឲ្យដល់ឲ្យយើងលហើយយើងត្រូវទៅចិត្តធម្មជាតិបំផុតនិងសិក្សាអំពីធម្មជាតិស្វែងយល់ពីធម្មជាតិនិងបានយល់នៅអត្តន័យដ៏សំខាន់និងយកទៅប្រើប្រាស់នៅក្នុងជីវិតរបស់យើងព្រោះដំណោះស្រាយទាំងអស់បើយើងមានបញ្ញាគឺយើងជាមនុស្សមួយដ៏សំខាន់គឺមនុស្សមានប្រយោជន៍គឺដោះស្រាយបញ្ហាដល់អ្នកដតីនឹងជួយផ្ដល់នៅកម្លាំងចិត្តកម្លាំងប្រាជ្ញាដល់អ្នកដតីព្រោះនៅពេលដែលយើង
មានប្រាជ្ញាដោះស្រាយនៅបញ្ហាអ្នកដទៃមានន័យថាយើងជាមនុស្សដ៏ឆ្លាតហើយយើងជាមនុស្សដ៏កំពូលគឺយើងជាមនុស្សដ៏មានប្រយោជន៍គឺយើងជាមនុស្សដ៏ពិសេសហើយឲ្យដោយពាក្យខ្មែរយើងមិនខុសទេថាជឿពុកកុំយកដៃតោងអ្នកដែលមកសេពគប់ជាមួយយើងគឺដឹងថាយើងមានបញ្ញាមានការយល់ដឹងជ្រៅជ្រះគឺគេតែងមកយើងមិនបាច់ទៅរកគេទេគឺគេតែងតែមករកយើងព្រោះអីមនុស្សយើងជាមនុស្សជួយដល់មនុស្សដោះស្រាយនៅបញ្ហាផ្សេងផ្សេងអឺដោយខ្ញុំបានជម្រាបចែកជូនចែករំលែកទៅដល់បងប្អូនយើងទាំងអស់បញ្ញាគឺកើតឡើងក្នុងការយកចិត្តទុកដាក់ក្នុងការស្ដាប់ក្នុងការត្រិះរិះពិចារណាអំពីធាតុដើមគឺធម្មជាតិទាំងអស់នេះហើយបងប្អូនយើងទាំងអស់គ្នាមើលឃើញភាពខុសគ្នាហើយស្លឹកវាគឺដូចជាស្លឹកកធុំធេតហើយផ្កាវាដូចជាសក់ពូតចឹងយើងអាចដែរឃើញហើយផ្កាវាម្យ៉ាងទៀតដែលវាមិនទាន់រីកគឺមានប្រភេទយ៉ាងនេះចឹងបងប្អូនទាំងអស់គ្នាសង្ឃឹមថាព្រឹកនេះក្នុងការចែករំលែកបន្ទាប់ពីភ្លៀងហើយនឹងជាប្រយោជន៍ទៅដល់បងប្អូនយើងទាំងអស់គ្នាបងប្អូនយើងដែលជាកល្យាណមិត្ត YouTube ទាំងអស់គ្នាហ្នឹងបើយល់ថាវីដេអូនេះមានប្រយោជន៍ក៏សូមជួយ Subscribe មួយម៉ាត់ហើយនឹងClick bell ផងដើម្បីទទួលបាននៅចំណេះដឹងនិងវីដេអូថ្មីថ្មីដែលខ្ញុំបាទខំប្រឹងប្រែងនៅក្នុងការចែករំលែកជាប្រចាំថ្ងៃនិងបទពិសោធន៍ផ្សេងផ្សេងដើម្បីចែកជូនទៅដល់បងប្អូនយើងទាំងអស់គ្នាដែលចង់ដឹងចង់ឮចង់កើនចំណេះនិងចង់បានជីវិតរស់នៅដល់ប្រសើរនិងចង់បាននៅដំណោះស្រាយនិងចង់បាននៅទ្រព្យសម្បត្តិអីជាដើមក៏កើតឡើងអំពីចំណេះដឹងទាំងអស់នេះដែរដែលកើតឡើងមកពីការខំប្រឹងប្រែងយកចិត្តទុកដាក់ស្វែងយល់គឺអត់ធន់ជាយាមតិចម្ដងតិចម្ដងអញ្ចឹងក៏សូមជម្រាបលាហើយកុំភ្លេចជួយ Subscribe មួយផងហើយ Click Bell អញ្ចឹងខ្ញុំបាទ Mike កុំមកសូមជម្រាបលាមានប្រមាណប៉ុណ្ណេះ